រនសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រធានបទមួយខ្ញុំឲ្យចំណងជាងថាគូមានសង្សារពេលនៅយើងនៅរៀនអត់ណាគូមានសង្សារពេលយើងនៅរៀនអត់បើគ្នាយើងគ្នាយើងឆ្លើយថាម៉េចគូមានឬមិនគូមានណាគូមានឬមិនគូមានបាទបើទាំងអស់គ្នាចង់ដឹងចម្លើយខ្ញុំយ៉ាងណាទាំងអស់គ្នាអាចតាមដានវីដេអូខ្ញុំនេះរហូតទៅដល់ចប់ទន្ទឹមនឹងបើគ្នាយើងជាអ្នកថ្មីទើបទៅចូលក្នុង channel របស់ខ្ញុំទាំងគ្នាអាចចុច subscribe ហើយចុចសញ្ញាកណ្ដឹងពេលនោះទាំងអស់គ្នានឹងទទួលបានវីដេអូជាច្រើនពាក់ព័ន្ធទាំងច្បាប់ការងារការគ្រប់គ្រងទិដ្ឋភាពមនុស្សកិច្ចការងាររដ្ឋបាលវិធីសាស្ត្រស្វែងរកការងារធ្វើក៏ដូចជាកលិះមួយចំនួនក្នុងការរើសជំនាញរៀននៅក្នុងថ្នាក់សាកលវិទ្យាល័យឬក៏មហាវិទ្យាល័យបាទសង្កត់តាទាំងអស់គ្នាឆ្លើយជំនួសខ្ញុំហើយណាបាទថាគូមានសង្សារឬក៏មិនគូមានសង្សារនៅពេលដែលយើងកំពុងតែរៀនណាកំពុងតែរៀនមែនទែនទាំងអស់គ្នាគ្នាយើងមួយចំនួនគាត់មានសង្សារនៅពេលដែលរៀនគាត់គិតថាគាត់គិតថាមានសង្សារជាកម្លាំងចិត្តប្រកបណាកម្លាំងចិត្តប្រកបដែលធ្វើឲ្យគាត់មោះមុតពុះពៀគ្រប់ឧបសគ្គធ្វើម៉េចរៀនសូត្រនឹងឲ្យបានល្អដោយសារតែជាកម្លាំងចិត្តដោយសារគាត់មានកម្លាំងចិត្តដែលសង្សារគាត់នៅពីក្រោយខ្នងព្រោះគាត់ជួយរុញគាត់ជួយច្រានគាត់គាត់គិតថាស្រឡាញ់ម្នាក់នឹងនឹងខ្លាយទៅជាគូអនាគតជាមួយគ្នាចឹងគាត់ត្រូវផឹងរៀនសូត្របាទគាត់យល់ថាវាជាកម្លាំងចិត្តប៉ុន្តែសម្រាប់ខ្ញុំគិតថាមានគ្នាយើងតឹកណាស់ដែលអាចចាត់ទុកថាមានសង្សារហើយវាជាកម្លាំងចិត្តសម្រាប់គាត់នៅក្នុងការរៀនសូត្រនៅក្នុងការធ្វើកិច្ចការងារណាមួយជាពិសេសការងាររៀនសូត្ររបស់គាត់នឹងឲ្យរីកចម្រើនឲ្យដោះដាលទៅមុខបាទតែសម្រាប់អ្នកដែលកំពុងរៀនថ្នាក់វិទ្យាល័យអនុវិទ្យាល័យវិទ្យាល័យបងប្អូនហើយនឹងបងប្អូនដែលកំពុងតែជានិស្សិតរៀននៅក្នុងថ្នាក់សាកលវិទ្យាល័យសម្រាប់ខ្ញុំអត់លើកទឹកចិត្តឲ្យទាំងអស់គ្នាចាប់ផ្ដើមមានស្នេហាឬក៏មានសង្សារទេណាមានសង្សារទេហេតុផលរបស់ខ្ញុំថ្ងៃនេះខ្ញុំលើកយកហេតុផល4យ៉ាងសំខាន់ដែលខ្ញុំគិតថាដោយសារខ្ញុំឆ្លងកាត់ជីវិតយុវវ័យចឹងខ្ញុំយល់ថាចំណុច4យ៉ាងនេះដែលជាកត្តាដែលខ្ញុំគិតថាទាំងអស់គ្នាមិនគួរទាន់មានសង្សារទេមិនមែនខ្ញុំមិនអោយទាំងអស់គ្នាមានសង្សារទេមានសង្សារបានតែនៅក្នុងវ័យណាមួយប៉ុន្តែវ័យអត់ទាំងអស់គ្នាកំពុងតែរៀននៅក្នុងថ្នាក់វិទ្យាល័យកំពុងតែរៀននៅក្នុងថ្នាក់អនុវិទ្យាល័យកំពុងតែរៀននៅក្នុងថ្នាក់សាកលវិទ្យាល័យជាវ័យក្រេបជញ្ជក់ការសិក្សារៀនសូត្រអញ្ចឹងទាំងអស់គ្នាមិនគួរមានសង្សារទេណាមិនគួរមានសង្សារទេហេតុផលទី1ដែលខ្ញុំនិយាយថាមិនគួរទី1គឺទាំងអស់គ្នានឹងខាតពេលវេលាបាទចំណុចទី1សំខាន់គឺពេលវេលាពូការរៀនសូត្រត្រូវការពេលវេលាច្រើនប៉ុន្តែទាំងអស់គ្នានឹងខាតពេលវេលាមិនខ្លាំងណាខាតពេលវេលាមិនខ្លាំងនៅពេលដែលយើងមានសង្សារទាំងអស់គ្នាខ្ញុំធានាថាពេលដែលមានសង្សារទាំងអស់គ្នាមួយថ្ងៃនឹងចំណាយពេលច្រើននៅក្នុងការទេទូរស័ព្ទរកគ្នាបាទបើមិនទេទូរស័ព្ទរកគ្នាក៏ឆាតរកគ្នាដែរណាឆាតរកគ្នាដែរទាំងអស់គ្នានឹងចំណាយពេលឧទាហរណ៍ថាឥឡូវនឹងទាំងអស់គ្នាទៅរៀននៅសាលាហើយសាលាអនុញ្ញាតឲ្យយើងប្រើទូរស័ព្ទបានទៀតតែមិនស្រួលនៅក្នុងថ្នាក់ហ្នឹងអង្គុយឆាតគ្នាណាឆាតគ្នាតែបើសិនណាអាហ្នឹងក្នុងករណីរៀនថ្នាក់ផ្សេងគ្នាតែបើរៀនថ្នាក់ជាមួយគ្នាទៀតតែមិនស្រួលចង់និយាយថាបើមិនបានឆាតជាមួយគ្នាផ្ទាល់ក៏អា focus ការផ្ដោតរបស់យើងហ្នឹងផ្ដោតទៅលើម្នាក់ហ្នឹងជាជាងផ្ដោតទៅលើក្តារខៀនជាយើងផ្ដោតទៅលើអ្វីដែលគ្រូយើងកំពុងតែបរៀនយើងណាបរៀនយើង
ប្រដែរឿងសំខាន់ដូចថាចឹងទី1តេកាលណាតតេហើយបងប្អូនខាតទាំងពេលខូចទាំងខូក្បាលបើយើងមានន័យថាមួយថ្ងៃមួយថ្ងៃបើបងប្អូនប្រឹងទៅរឿងតេនិយាយសាមញ្ញថាតេញ៉ៃគ្នាណាតេញ៉ៃគ្នាច្រើនម៉ោងពេកអាខូក្បាលបងប្អូនថ្ងៃក្រោយវានឹងស្ពឹកវានឹងស្ពឹកណាវានឹងឆាប់ស្ពឹកមែនតើឆាប់ស្ពឹកបងប្អូនរៀនអីក៏មិនសូវចូលដែរហើយមួយទៀតបើអង្គុយមួយថ្ងៃមួយថ្ងៃអង្គុយទៅឆាលគ្នាបងប្អូនមានពេលណាទៅលំហាត់បងប្អូនមានពេលណារំលឹកមេរៀនណាអញ្ចឹងខាត់ពេលច្រើនមែនតើណាខាត់ពេលច្រើនមែនតើអញ្ចឹងបងប្អូននឹងមិនមានពេលគ្រប់គ្រាន់ដើម្បីបដោតទៅលើការសិក្សារៀនសូត្រទេអាហ្នឹងជាចំណុចទី1ដែលខ្ញុំយល់ថាមិនទាន់គួរមានសង្សារទេចំណុចទី2គឺតោះគ្នាបាត់បង់ការបដោត focus ល្បីវាណាណាអញ្ចឹងអឺពួកហេតុអីបងប្អូននឹងបាត់បង់ការបដោតដូចខ្ញុំលើកយកចំណុចមិនអញ្ចឹងថាបើអង្គុយរៀនថ្នាក់ជាមួយគ្នាបងប្អូននឹងសម្លឹងមើលគាត់បដោតលើគាត់ជាជាងបដោតលើគ្រូណាទន្ទឹមនឹងហ្នឹងណាពេលបងប្អូននេះឆ្លោះគ្នាខឹងគ្នាណាបងប្អូននឹងទៅតាមលួងគេទៅហ៎បងប្អូននឹងទៅតាមលួងគេអញ្ចឹងបងប្អូននឹងចំណាយពេលទៅលើរឿងលួងគេហ្នឹងបងប្អូននឹងបដោតអារម្មណ៍ទៅលើការលួងគេហ្នឹងជាជាងការបដោតអារម្មណ៍ទៅលើការសិក្សារៀនសូត្របងប្អូនណាបដោតអារម្មណ៍ទៅលើការសិក្សារៀនសូត្របងប្អូនទន្ទឹមនឹងហ្នឹងណាលួងគេបានមិនអីទេលួងគេមិនបានត្រូវអង្គុយខូចចិត្តទៀតណាត្រូវអង្គុយខូចចិត្តទៀតអញ្ចឹងអាខូចចិត្តនេះខូចចិត្តវាអាចបណ្ដាលឲ្យយើងទៅផឹកណាអាក្មេងដែលមិនទាន់ទាំងគ្រប់អាយុក្នុងការផឹកផងអាចទៅផឹកបានទៀតដោយសារតែមានអារម្មណ៍ខូចចិត្តខូចចិត្តនេះឯងគឺមិនអាចរៀនចូលទេបងប្អូនមិនដឹងប្រលឹងប្រលាំងអីនៅណាទេអញ្ចឹងអាការខូចចិត្តនឹងធ្វើឲ្យយើងបាត់បង់នៅការផ្ដោតទៅលើអ្វីដែលយើងនឹងត្រូវធ្វើជាពិសេសការសិក្សារៀនសូត្ររបស់យើងណាការសិក្សារៀនសូត្ររបស់យើងចំណុចមួយទៀតគឺប្រច័នធម្មតាមនុស្សឆ្លាញ់គ្នាណាខ្ញុំគិតថាគ្នាយើងដែលធ្លាប់មានសង្សារក៏ប្រហែលជាមានចិត្តចឹងដែរណាប្រច័នអញ្ចឹងឃើញម្នាក់នឹងគាត់និយាយជាមួយបរោះណាឬក៏នារីនឹងនិយាយឃើញបរោះនឹងគាត់ទៅនិយាយជាមួយនារីណាអញ្ចឹងគាត់ប្រច័នគ្នាទៅវិញទៅមកប្រច័នគ្នាទៅវិញទៅមកអញ្ចឹងអាចិត្តប្រច័ននឹងមិនអាចអនុញ្ញាតឲ្យយើងទៅគិតអីផ្សេងទេពីព្រោះអារម្មណ៍ពេលនោះវាក្តៅវាកាហាយវាជួលវាច្រាលបាទអញ្ចឹងអារម្មណ៍របស់យើងនឹងគឺឆេះឆាប់នៅក្នុងខ្លួនយើងអស់ហើយអញ្ចឹងយើងរកពេលដើម្បីបដោតទៅលើការសិក្សារៀនសូត្រយើងបាត់បង់យើងបាត់បង់ចំណុចទីបន្ថែមពីនឹងទៀតយើងបាត់បង់បដោតដែរដោយសារអីយើងប្រច័ណ្ឌឲ្យហួងហែងណាហួងហែងតែមិនស្រួលនឹងត្រូវចំណាយពេលត្រូវដើរជាមួយម្នាក់នឹងរហូតណាចំណាយពេលខ្លំមើលម្នាក់នឹងរហូតសំណួរទាំងអស់គ្នាមានពេលណាទៅបដោតលើការសិក្សារៀនសូត្រទាំងអស់គ្នាណាអញ្ចឹងហើយបានជាខ្ញុំមិនលើកទឹកចិត្តទេបាទចំណុចទី3គឺខាត់បងប្រកាសការរៀនសូត្រត្រូវការលុយកាក់ខ្លះដែរទាំងអស់គ្នាបាទទាំងអស់គ្នាត្រូវទៀនគួរថែមទាំងអស់គ្នាត្រូវយកលុយទៅទិញសៀវភៅអានណាទាំងអស់គ្នាត្រូវចំណាយនេះចំណាយនោះណាដើម្បីការសិក្សារៀនសូត្រផងទាំងអស់គ្នាពេលខ្លះត្រូវការលុយទិញកាហ្វេទិញអីចឹងទៅដើម្បីអង្គុយរៀនអង្គុយអីមានតែខ្លះគាត់អញ្ចឹងអញ្ចឹងប៉ុន្តែដល់ពេលមានសង្សារទាំងអស់នេះត្រូវចំណាយរឿងផ្សេងចំណាយរឿងផ្សេងចំណាយរឿងក្រៅពីការសិក្សារៀនសូត្ររបស់យើងទាំងអស់នេះចំណាយទាំងពេលចំណាយទាំងលុយអ្នកខ្លះចំណាយទាំងពេលចំណាយទាំងលុយទៅដឹកគេទៀតបាទទៅដឹកគេទៀតមានសង្សារផ្ទះឯងនៅណាណីនោះសាលាឯងត្រូវរៀននៅណេះសោះប៉ុន្តែត្រូវទៅដឹកគេពីផ្ទះគេយកទៅដាក់នៅសាលាគេដល់ម៉ោងត្រូវទៅយកគេមកដាក់ផ្ទះគេវិញទៀតតោះនេះឃើញទេ
ទាំងពេលវេលាទាំងលុយកាក់សាំងគឺយើងត្រូវចំណាយទាំងអស់យើងត្រូវចំណាយទាំងអស់ថ្ងៃណាដែលមិនដឹកគេគេខឹងទៀតអញ្ចឹងអានឹងជាបញ្ហាជាបញ្ហាទន្ទឹមនឹងហ្នឹងតោះនេះនឹងចំណាយលុយកាលពីដើមចំណាយលុយដើម្បីទិញนมដើម្បីទិញផ្លែឈើដើម្បីបើសុខភាពខ្លួនឯងដើម្បីអាចរៀនបានល្អប៉ុន្តែឥឡូវនេះត្រូវចំណាយលុយដើម្បីហៅគេទៅញ៉ាំអីយកចិត្តគេណាបបួលគេទៅដើរលេងណាបបួលគេទៅដើរលេងយកលុយនឹងទៅមើលកុនណាយកលុយនឹងទៅឡើងផ្សារទំនើបយកលុយនឹងទៅដើរនៅរមណីយដ្ឋាននេះរមណីយដ្ឋាននោះឃើញទេដល់នេះចំណាយកាន់តែច្រើនព្រះអាចចំណាយនោះវាអត់បានផ្ដល់ប្រយោជន៍ដល់ការសិក្សារៀនសូត្របើយើងណាផ្ដល់ប្រយោជន៍ដល់ការសិក្សារៀនសូត្របើយើងចំណុចទី4គឺអនាគតរបស់ទាំងអស់គ្នាតើអស់គ្នាអាចមានពេលសុបាយនៅក្នុងអំឡុងពេលរៀនសូត្រតើអស់គ្នាមានពេលគិតថាខ្លួនឯងខ្លាំងខ្លួនឯងល្អដោយសារមានសង្សារនៅពេលដែលរៀនណាតើអស់គ្នាអាចសុបាយឆ្លុះវិញនៅក្នុងឱកាសនោះតែតើអស់គ្នាភ្លេចគិតថាលុយដែលទាំងអស់គ្នាបានតើជាលុយចេញពីកប៉ៅយើងនេះអត់ជាលុយដែលយើងជាអ្នករមមកដោយកម្លាំងញើសឈាមរបស់យើងអត់អាចអត់ខ្ញុំអាចនិយាយថាសឹងតែ 100% អត់គឺលុយពឹងផ្អែកពឹងអាស្រ័យទាំងស្រុងទៅលើក្រុមគ្រួសារទៅលើឪពុកម្ដាយទៅលើអាណាព្យាបាលជាអ្នកឧបត្ថម្ភរបស់យើងនៅពេលដែលយើងកំពុងឆ្លុះវង្វេងជាមួយក្តីស្នេហាក្តីស្រឡាញ់បែបគូសង្សារតោះគ្នាភ្លេចគិតពីញើសឈាមដែលឪពុកម្ដាយរបស់យើងប្រឹងប្រែងដើម្បីរលួយប៉ុណ្ណឹងឲ្យយើងណាលួយប៉ុណ្ណឹងឲ្យយើងមកហ្នឹងដើម្បីឆ្លក់វិញហ្នឹងគាត់ប្រឹងប្រែងយកប៉ុណ្ណាញើសឈាមប៉ុណ្ណាយើងអត់ទាន់ឆ្លក់យើងអត់ទាន់បានភ្លក់ទៅនឹងរសជាតិនៃការរលួយញើសឈាមខ្លួនឯងនៅឡើយទេណាអញ្ចឹងតើអស់គ្នាសុបាយពេលហ្នឹងតែអនាគតទាំងអស់គ្នានឹងជួបបញ្ហាពេលទាំងអស់គ្នាឆ្លក់វិញនៅក្តីស្នេហាទាំងអស់គ្នាមិនមានពេលគ្រប់គ្រាន់ដើម្បីរៀនសូត្រដើម្បីសិក្សាស្រាវជ្រាវដើម្បីផ្ដោតទៅលើការរៀនសូត្រឲ្យប្រកែតែចុងក្រោយអនាគតរបស់ទាំងអស់គ្នានៅពេលដែលទាំងអស់គ្នាដល់វ័យមួយនោះដល់វ័យមួយដែលទាំងអស់គ្នាគិតថាវាដល់ឆ្នាំហើយរៀនចប់ហើយណាត្រូវចេញទៅធ្វើការជំនាញចំណេះទាំងអស់គ្នាអត់មានសេរីពេលនោះហើយទាំងអស់គ្នាទៅរកការងារធ្វើបានតែការងារតូចតាចមួយចំនួនប្រាក់ខែតិចតួចការងារដែលពឹងទៅលើកម្លាំងហើយសម្រាប់អ្នកដែលអត់មានគូសង្សារគេនោះគេផ្ដោតទៅលើការសិក្សារៀនសូត្រនោះគេអត់សប្បាយនៅក្នុងវ័យហ្នឹងទេប៉ុន្តែនៅពេលដែលគេរៀនចប់រកការងារបានធ្វើលុយនឹងជាលុយដែលចេញពីកប៉ៅផងគេគេមានពេលវេលាហើយគេរកគូសង្សារផងគេដែលល្អប្រសើរជាងយើងឆ្ងាយណាស់ណាហើយពេលនោះគេអាចរីករាយពីដំណើរជីវិតផងគេដំណើរជីវិតពួកគេឧទាហរណ៍ថាចាប់ពីអាយុ25ឬ27ឆ្នាំទៅគេសប្បាយដំណើរជីវិតគេរហូតដល់ជីវិតគេចុងក្រោយពួកគេអត់មានសង្សារឥឡូវគេផ្ដោតទៅលើការសិក្សារៀនសូត្រពេលនោះអនាគតពួកគេនឹងបានប្រសើរឡើងគេមានចំណេះគេមានជំនាញគេមានប្រាក់ខែគេអាចប្រើស៊ីលបអីចឹងទៅគេរីកចម្រើនទៅមុខទៅតែយើងសប្បាយបានប្រហែលឆ្នាំខ្ញុំអាចសប្បាយថាមានសង្សារថ្នាក់ទី9ចុះឬក៏ថ្នាក់ទី10ចុះអញ្ចឹងបងប្អូននេះសប្បាយមកដល់ថ្នាក់ទីម៉ានថ្នាក់ទី12បានម៉ានណា12បាន3ឆ្នាំតែមិនសួរបាយគ្នាបាត់ណាសុបាយតែ3ឆ្នាំហ្នឹងឬក៏ថាវាយយូចុះដល់សកលទៀតបាទដល់សកលទៀតថាបាន7ឆ្នាំចុះតើអស់គ្នាសុបាយឆ្លុះវិញនៅក្នុងរយៈពេល7ឆ្នាំហ្នឹងប៉ុន្តែដល់ទៅពេលចប់7ឆ្នាំទៅតើអស់គ្នាចេញធ្វើការខ្លួនឯងចេញយកស៊ីខ្លួនឯងត
តគ្នានឹងវេទនាជួបផលលំបាកសម្រាប់ជីវិតរបស់យើងដោយសារយើងខ្វះចំណេះយើងខ្វះជំនាញអញ្ចឹងយើងអាចទៅមុខទៀតបានអញ្ចឹងយើងសប្បាយតែអំឡុងពេល7សប្បាយខ្ញុំនិយាយថាសប្បាយហ្នឹងគឺសប្បាយទាំងផាត់ផោយហ្នឹងព្រោះសុំលុយម៉ែឪហ្នឹងណាអញ្ចឹងសប្បាយទាំងផាត់ផោយបាន7ឆ្នាំប៉ុន្តែសម្រាប់អ្នកដែលគេប្រឹងប្រែងគេអាចសប្បាយគេអត់សប្បាយនៅក្នុងរយៈពេល7ឆ្នាំហ្នឹងប៉ុន្តែគេនឹងសប្បាយជាមួយនឹងអាយុរបស់គេបើគេអាចរស់បាន80ឆ្នាំគេអាចរស់បាន90ឆ្នាំមានថាគេអាចសប្បាយនៅក្នុងដំណើរជីវិតរបស់គេ50ឆ្នាំទៅមុខទៀតអាហ្នឹងបានជាក្តីសប្បាយពិតប្រាកដដែលយុវជនត្រូវគូគិតគូណាបាទដូចខ្ញុំនិយាយថាខ្ញុំមិនហាមឃាត់ចំពោះការមានសង្សារទេប៉ុន្តែការសង់ការមានសង្សារនៅក្នុងវ័យត្រឹមត្រូវជារឿងប្រសើរតោះគ្នាទៅកលែកមើលជនជាតិសិង្ហបុរីអឺជួនកាលគេរៀបការនៅអាយុ35ឆ្នាំអីនោះណាពីព្រោះអីអឺពោះពេលវេលាមួយចំនួនគឺគេត្រូវការផ្ដោតទៅលើការសិក្សារៀនសូត្រដើម្បីអនាគតរបស់គេទៅមុខបាទអញ្ចឹងខ្ញុំអត់ចង់ឲ្យទាំងអស់គ្នាវីដេអូមួយនេះគូម្ដងធំរបស់ខ្ញុំព្រោះខ្ញុំឆ្លងកាត់អតីតកាលអឺខ្ញុំឆ្លងកាត់យុវវ័យដោយទាំងអស់គ្នាដែរអញ្ចឹងខ្ញុំយល់ថាពេលខ្លះនៅពេលដែលកំពុងទៅរៀនណាអារម្មណ៍មួយពេលដែលយើងអត់មានសង្សារមានន័យថាវាខ្មាស់គេខ្លាំងយូរយូរទៅយើងវាទៅជាអ្នកអត់មានសង្សារយើងខ្មាស់គេបើជីវិតខ្ញុំហ៊ាននៅសកលឆ្នាំទី2ខ្ញុំមាននៅបញ្ញសាសនៅថ្ងៃបុណ្យសង្សារស្អាតតែអត់មានកូនសិស្សរៀនមករៀនទេនៅក្នុងថ្នាក់បាទអញ្ចឹងរហូតដល់ខ្ញុំទៅរៀនខ្ញុំមានអារម្មណ៍ថាខ្ញុំអត់ជាងគេពោះអំឡុងពេលដែលខ្ញុំទៅរៀនខ្ញុំអត់មានសង្សារដូចគេណាមានសង្សារដូចគេអញ្ចឹង message ផាក់ខ្ញុំនៅទីនេះខ្ញុំចង់ឲ្យទាំងអស់គ្នារឹងមាំទោះគេមានសង្សារហើយយើងអត់មានសង្សារក៏ដោយគឺត្រូវតែរឹងមាំចំពោះខ្លួនឯងត្រូវយល់ថាអនាគតរបស់យើងនៅវែងឆ្ងាយយើងអត់មាននៅក្នុងអំឡុងពេលក្នុងការសិក្សារៀនសូត្រមិនមែនមានន័យថាយើងអត់មានសង្សារអត់មានគូស្នេហ៍សម្រាប់ថ្ងៃអនាគតរបស់យើងទេមនុស្សល្អល្អដូចជាសង្សារយើងរាល់ថ្ងៃមានច្រើនណាស់ណាមនុស្សល្អល្អដែលកំពុងរងចាំយើងនៅពេលអនាគតមានច្រើនណាស់បងប្អូនកុំគិតថាម្នាក់នឹងជាមនុស្សដែលសំខាន់សម្រាប់យើងបំផុតនៅក្នុងអំឡុងពេលនឹងបាត់គាត់មិនបានបាត់ទៅជីវិតយើងនឹងមិនរកមិនអាចរកបានអ្នកណាល្អដូចគាត់ម្នាក់ទៀតបានទេបងប្អូនកុំគិតចឹងណាព្រោះតោះគ្នាឆ្លងកាត់ជីវិតទៅមុខទៀតមានមនុស្សល្អល្អច្រើនទៀតដែលកំពុងរងចាំអ្នកនៅពេលអនាគតណាអូខេអញ្ចឹងចេតនារបស់ខ្ញុំក្នុងការធ្វើវីដេអូនេះខ្ញុំចង់ឲ្យទាំងអស់គ្នាគិតឲ្យបានច្បាស់មុនសម្រាប់ចិត្តបលូចូលនៅក្នុងរឿងស្នេហាជាពិសេសនៅពេលដែលទាំងអស់គ្នានៅកំពុងតែរៀនសូត្រកំពុងតែហ៊ាននៅក្នុងថ្នាក់វិទ្យាល័យអនុវិទ្យាល័យសកលវិទ្យាល័យសូមកុំអានតាន់បលូនៅក្នុងរឿងស្នេហាទោះគេថាមិនក៏ដោយគេថាយើងអន់គេថាយើងញីគេថាយើងអីក៏ដោយទាំងអស់គ្នាកុំអានប្រឡូកតើអ្នកគ្នាអាចប្រឡូកបាននៅពេលទាំងអស់គ្នារឹងមាំផ្នែកចំណេះដឹងផ្នែកជំនាញតើអ្នកគ្នារឹងមាំផ្នែកហិរញ្ញវត្ថុផ្ទាល់ខ្លួនទាំងអស់គ្នាពេលនោះទាំងអស់គ្នាអាចមានក្តីស្រឡាញ់មានសង្សារមានគូអនាគតដែលទាំងអស់គ្នាអាចរស់សុខសប្បាយនៅពេលអនាគតតទៅមុខបានអរគុណទាំងអស់គ្នាខ្ញុំមាន4ចំណុចខាងលើណាដែលខ្ញុំគិតថាមិនគួរមានសង្សារបើទាំងអស់គ្នាមានចំណុចអីផ្សេងទៀតឬទាំងអស់គ្នាមិនគ្រប់គ្រងទៅនឹងគំនិតរបស់ខ្ញុំទាំងអស់គ្នាអាចខមមិននៅខាងក្រោមបានអរគុណរីករាយថ្ងៃចុងសប្តាហ៍បាយបាយ